សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ការបង្រៀនវេជ្ជកោភាសាកូរ៉េនៅក្នុង Channel បណ្ណាល័យគំនិតថ្ងៃនេះខ្ញុំសូមលើកយកតម្រងវេជ្ជកោមួយមកបង្រៀនបងប្អូនគឺតម្រងឈីក្រេអូតម្រងវេជ្ជកោនេះប្រើនៅពេលដែលបងប្អូនចង់ណែនាំនរណាម្នាក់ឲ្យធ្វើអ្វីមួយដើម្បីយល់កាន់តែច្បាស់យើងមកមើលឧទាហរណ៍ទាំងអស់គ្នាខាក៏បាននិយាយថា ইমন পপপি নমো আওয়াসা চাল মুর গেছয় ইমন পপপি নমো আওয়াসা চাল মুর গেছয় ថាគាត់បាននិយាយថាទម្រងវិជ្ជកលនេះពិបាកដល់ហើយខ្ញុំមិនសូវយល់សោះណាគាត់បានឆ្លើយតបទៅវិញថាក្រមសុនសិនិម گے យョចផូជីក ரே យョក្រមសុនសិនិម گے យョចផូជីក ரே យョ ណាគ pues mm ាត់បានឆ្លើយតបទៅវិញថាអញ្ចឹងមិនឯកក៏មិនស៊ូលោកគ្រូអញ្ចឹងបងប្អូនមើលនៅក្នុងស្ថានភាពនេះណាគាត់ណែនាំខាឲ្យទៅស៊ូលោកគ្រូនៅក្នុងស្ថានភាពបែបនេះយើងអាចប្រា ջ ជាមួយតម្រងវេជ្ជកឈីគ្រែអូហើយយើងមកមើលឧទាហរណ៍មួយទៀតខាគាត់បាននិយាយថាអូសស៊ឺសានអ៊ិនដែទីចៃនេះម៉ែអានធីលយោ សិស្សសន្និធិទីចៃនេះមកមែនអត់ធឿយថាគាត់បាននិយាយថាខ្ញុំបានទិញសម្លៀកបំពាក់ប៉ុន្តែខ្ញុំមិនពេញចិត្តនឹងម៉ូតវាសោះណាគាត់បានណែនាំទៅវិញថាក្រមថារឿនអូសរ៉ូផ াক គូកណ្ណាហ្វានប៊ូរ៊ុលហាជីក្เรយក្រមថារឿនអូសរ៉ូផ াক គូកណ្ណាហ្វានប៊ូរ៊ុលហាជីក្เรយ ម៉ែក៏បានណែនាំទៅវិញថាហេតុអីក៏ឯងមិនបដូរយកសម្លៀកបំពែកផ្សេងឬក៏បដូរយកលុយវិញទៅអញ្ចឹងបងប្អូនមើលនៅក្នុងនេះណាក៏បានណែនាំខាឲ្យទៅបដូរយកសម្លៀកបំពែកថ្មីឬក៏បដូរយកលុយវិញទៅនៅក្នុងស្ថានភាពបែបនេះយើងអាចប្រើជាមួយទម្រងវិជ្ជកឈីក្រែវឥឡូវយើងមកមើលនិយមន័យវាបន្តិច តម្រងវិជ្ជកលនេះត្រូវបានប្រាដែំណែនាំនៅនាមម្នាក់ឲ្យធ្វើអ្វីមួយវាមានន័យស្រាលនិងស្រទុនជាងតម្រងថរុកខាដាអញ្ចឹងយើងបានរៀនរੂចមកហើយតម្រងថរុកខាដាអញ្ចឹងសង្ឃឹមថាបងប្អូនយល់ទាំងអគ្នាបើបងប្អូនមិនទាន់បានរៀនតម្រងថរុកខាដាទេបងប្អូនអាចចូលទៅមើលមេរៀនមុនបានឥឡូវយើងមកមើលអំពីរបៀបប្រើប្រាស់នៃតម្រងវិជ្ជកលនេះ គឺវាមានលក្ខណៈងាយស្រួលទេយើងគ្រាន់តែយកកិរិយាស័ព្ទបោកនឹងឈីក ਰੇ យូជាការស្រេចឥឡូវយើងមកធ្វើលំហាត់ទាំង3នេះទាំងអស់គ្នាសូមបងប្អូនបំពេញចន្លោះហើយខមមិនចម្លើយនៅខាងក្រោមវីដេអូនេះខ្ញុំនឹងកែជូនបងប្អូននៅពេលដែលខ្ញុំចេញមេរៀនបន្ទាប់ជាបន្តមកទៀតយើងមកមើលកំណត់ចំណាំទី1នៅពេលបញ្ជាក់ពីហេតុផលឯនិកាត្រូវបានប្រើ ມັນແມ່ນ a o so នោះទេឥឡូវយើងមកមើលឧទាហរណ៍ទាំងអស់គ្នា thawaso chang munul yo ji greyo thawaso chang munul yo ji greyo ចំណុចនេះដែលយើងចង់និយាយអំពី headfall នៅក្នុងតម្រង chi greyo យើងមិនអាចប្រើជាមួយ a o so បានទេឥឡូវយើងមកមើលឧទាហរណ៍ដែលត្រឹមត្រូវវិញម្ដង ထူနီကာ창문을열지그래요ထူနီကာ창문을열지그래요ប្រម៉ុកថាក្តៅហើយមិនក៏មិនបើបងអួចអញ្ចឹងនៅក្នុងនេះបើសិនជាបងប្អូនចង់និយាយហេតផលបងប្អូនអាចប្រើជាមួយទម្រង ኡ នីကာឥឡូវយើងចូលដល់កំណត់ចំណាំទី2ទម្រងអតិតកាលឈីការ៉េតសយ ត្រូវបានប្រើដើម្បីបង្ហាញពីការមិនពេញចិត្តរបស់មនុស្សម្នាឬសោកស្ដាយចំពោះការប៉ះដែលថាមនុស្សម្នាផ្សេងទៀតមិនបានធ្វើអ្វីមួយទို့ប្បីវាជាសកម្មភាពដែលអ្នកនោះពេញចិត្តក៏ដោយជាងមកមើលឧទាហរណ៍ទាំងអស់គ្នា아픈데참으면서계속기르한거예요만이아픈건좀시지그랬어요 អ픈데잠으면서계속키를한거예요많이아픔ညွှនชม시지크레트어요프라이មថាតើឯងនៅតែបន្តធ្វើទាំងឈឺអញ្ចឹងមែនបើឈឺខ្លាំងមិនឯងក៏មិនស្រាក់ខ្លះទៅអញ្ចឹងបងប្អូនមើលនៅក្នុងស្ថានភាពនេះអ្នកនិយាយក៏មានអារម្មណ៍អាណិតទៅម្នាក់នឹងដែលគាត់ធ្វើការទាំងឈឺទាំងជាគាត់មិនបានស្រាក់សំបីពេលគាត់ឈឺ យើងសង្ឃឹមថាបងប្អូនយល់ទាំងអស់គ្នាឥឡូវយើងចប់មេរៀនរបស់យើងហើយសូមបងប្អូនកុំភ្លេចចុច Like ចុច Share ចុច Comment ដើម្បីទទួលបានវីដេអូថ្មីថ្មីជាបន្តទៀតជាចុងក្រោយសូមអរគុណសូមជម្រាបលា